ជំរាបសួរពុកម៉ែមេមីងបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះក្រុមការងាររបស់គណៈកម្មការថែទាំភ្នែកបានមកដល់ទីតាំងទីរួមខេត្តកំពង់ស្ពឺហើយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាភ្នែកបាទភ្នែកឡើងបាយភ្នែកលំោះភ្នែករោលភ្នែកស្វាងភ្នែកក្តៅឬក៏មានបញ្ហាណាមួយបាទពុកម៉ែបងប្អូនក៏អាចធ្វើការជាវជាមួយនឹងផលិតផលទឹកបដក់ភ្នែក Tota Eye Care ជាមួយនឹង spray បាញ់ Hypo សម្រាប់ធ្វើការសម្រាប់មេរោគឬក៏ថែទាំជាមួយនឹងភ្នែកផងដែរបាទ 方向的宣誓要干，心中的火还在燃烧。我们要站起来，不再沉默，用行动证明我们的力量不可忽视。社会的问题需要每个人都去抗争，不要让权力蒙了眼，要看清真相，只有团结起来。